តោះសួស្តីបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ការឲ្យនៅតម្រុយសម្រាប់ថ្ងៃថ្មីដែលទៅជាថ្ងៃទី30ខែ7 2026តោះបងប្អូនយើងចូលមើលសូមធ្វើការចុច like ឲ្យមានដៃម្នាក់ក្នុងតាមមួយការឲ្យតម្រុយមាននាំអារម្មណ៍បងប្អូនយើងចូលទៅមើលនៅការព្រៀងផ្ទាត់តម្រុយថ្ងៃចាស់នេះលេខថ្ងៃចាស់ដាក់មានឲ្យមកសុំបងប្អូនយើងអាចធ្វើការមើលបានបាទបងប្អូនណាដែលបានត្រូវដែលបានហេក៏ចូលរួមត្រេកអរផងបាទហើយអ្នកអត់បានត្រូវអត់បានចូលទេក៏ចូលរួមសោកស្ដាយតោះ អឺឥឡូវនេះកុំឲ្យខាតពេលវេលារបស់យើងយូរចង់ដឹងទៅមានលេខណាហេងមិនហេងចូលមិនចូលយើងចូលទៅមើលនៅការទីផ្ទាល់ទាំងអស់គ្នាសម្រាប់ថ្ងៃថ្មីទាំងអស់គ្នាតោះសូមជួយចុច like ឲ្យម្ដាយបានច្រើនច្រើនអង្គពុំទាំងអស់គ្នាបាទអឺនេះថ្ងៃដែលមានដាក់លេខជុំសូមយើងចូលបានអស់ខ្ទង់អីអត់មើលតាមហ្នឹងទៅវិញហុក3លេខស៊ីបន្តិចបន្តិចបងប្អូនអើយបាទមើលបានវិញណាស់នេះតោះ76ជាង7 74ជាង76វល់អត់ចូលទេបងប្អូនយ៉ាងនេះតោះតែមើលមក6ម្ដងបងប្អូនយើងជួយចុច like មានដៃបានច្រើនច្រើនមកដើម្បីជាការលើកទឹកចិត្តតោះមក6ទៅអស់ទាំងហ្វាវបងប្អូនមកចូលត្រង់48 75ជាង74ស៊ីមកគ្រាប់ទៀតដល់71ជាង75ស៊ីមកគ្រាប់3លេខក៏ស៊ីមកគ្រាប់ដែរបាទ288ជាង286តោះមើលបានអស់បងប្អូនគ្នាតោះអ្នកដែលបានយកទៅចាក់បានហេងបានអីជ្រុំត្រេកអរប៉ុណ្ណាបាទឥឡូវជើងចូលទៅតម្រុយថ្ងៃថ្មីរបស់យើងជួយចុច like បណ្ដៃបានច្រើនច្រើនអស់បងប្អូនគ្នាតោះដើម្បីជាការលើកទឹកចិត្តក៏ដូចជាកម្លាំងចិត្តបាទតម្រុយថ្ងៃថ្មីថ្ងៃទី30ពីរលេខម្ដងបាទព្រោះយើងជួយចុច like បណ្ដៃបើសិនជាបងប្អូនយើងស្រឡាញ់ក៏ដូចជាចូលចិត្តនៅការ like ណានេះពីរលេខតោះ3លេខ3លេខបាទ581 563បងប្អូនយើងស្រឡាញ់ពេញចិត្តយកទៅចាក់បានអរគុណច្រើនមែនទែនបាទជូនពរបាននេះបានហេសំណាងល្អទាំងអស់គ្នាបងប្អូនជម្រាបលាបាទ។